ខោះបោះបាយមួយច្បាស់ច្បាស់ធួនធួនព្រោះនេះបើសិនជាបាវិឆ័យគាត់ឈរទល់ដៃទល់វាយហើយច្រឡំមើលក្រុមហ៊ុនវិស្វកម្មបង្កើតគម្រោងទឹកទី2